បានជាសួរពុកម៉ែបងប្អូនអតិថិជនថ្មីចាស់ខាងលោករយុនសាយចន្ទធីនិងធីអូតូទាំងអស់គ្នាបាទថ្ងៃនេះបាទសាយចន្ទធីធីអូតូបន្តចូលស្តុកថ្មីទៀតហើយបងប្អូនទាំងអស់គ្នាណាបាទថ្ងៃពហុបាទសាយចន្ទធីធីអូតូបន្តចូលស្តុករហូតដល់4គ្រឿងបងប្អូនទាំងអស់គ្នាបាទចូលជាមួយនឹងប្រភេទតកូតូយ៉ូតាទាំងអស់តែម្ដងបាទអូខេតើបងប្អូនទាំងគ្នាតោះឥឡូវយើងមើលជាមួយនឹងរយន្តទី1បងប្អូនទាំងអស់គ្នាបាទជាមួយនឹងប្រភេទតូយ៉ូតាប្រុសបាទសេរីឆ្នាំ06បាទពណ៌ស្លាយ full optionអូខេតោះឥឡូវមើលចំហៀងចំហខាងក្រៅសិនទៅបងប្អូនទាំងអស់គ្នាបើមុនយើងចូលទៅមើលកលុកកលៀនផ្នែកខាងក្នុងថាស្អាត100ប្រហែល100អាចទទួលបានប្រហែល100បងប្អូនទាំងអស់គ្នាណាបាទហើយតើតើនៅប្រភេទព្រំមួយគ្រឿងនេះបងប្អូនអាចដាក់ពាក្យបងរំលោះបាន 100% រំលោះសុទ្ធទូទាំង25ខេត្តក្រុងបងប្អូនទាំងអស់គ្នាណាបាទបាទយើងក៏លេចមកមើលចំហៀងនៅផ្នែកខាងឆ្វេងបាទនៅគឺនៅស្អាតមែនតើបាទគឺយើងមើលក៏លេចក៏មើលខាងមុខបាទដូចជាយ៉ានកង់ស្លាកលេខបាទហើយនេះខ្ពស់មែនតើ2A2BA បាទហើយយើងមើលចំហៀងខាងមុខបាទយើងស៊ីឡាញមែនតើបាទយើងក៏លេចទៅមើលនៅផ្នែកខាងក្នុងមកបងប្អូនទាំងគ្នាបាទហើយខាងក្នុងគឺស្អាតមែនតើបាទក្នុងជាប្រភេទក្នុងលឿងបាទអានេះគឺ full option បងប្អូនទាំងគ្នាណាបាទពណ៌ស្លែបាទជាប្រភេទស្លាកលេខស្រីឆ្នាំ06ហើយតម្លៃគឺធូរមែនតើបងប្អូនទាំងអស់គ្នាណាបាទបាទយើងក្លិចមកមើលនៅផ្នែកខាងក្រោយបងប្អូនទាំងអស់គ្នាបាទក៏អីគឺនៅថ្មីបាទខាងក្នុងស្អាត 90% បាទបងប្អូនបាទគឺនៅស្អាតមែនតើបាទហើយឡានមួយគ្រឿងនេះមកចាក់ដើមគេទៅតែជិះទេបាទយើងក្លិចមកមើលខាងកង់បាទកង់4គ្រាប់គឺនៅថ្មីបាទយ៉ាងនេះគឺនៅថ្មីមែនតើបាទសម្រាប់ជាហ៊ុនផ្លូវអីគឺមានមុនសេតអានេះដូចជាជាហ៊ុនកណាត់បងប្អូនទាំងអស់គ្នាបាទមញ៉ាត់MC បាទមញ៉ាត់ទៅតែជិះបាទឡានមូលមែនតើបាទហើយជាបកកណាត់ហើយហ៊ុនផ្លូវគឺនៅម៉ាសែតបាទជាគឺជាឲ្យបងប្អូនម៉ាសែតតែម្ដងបាទយើងក៏លេចមើលនៅប្លុកម៉ាសិនបងប្អូនទាំងអស់គ្នាណាបាទសម្រាប់ប្លុកម៉ាសិនបាទគឺនៅស្អាតបាទយើងក៏លេចមើលក្លុកកលៀនដូចជាជំគៀងកូចបាទលេចហើយមកមកស្អាតបាទជាតែមខ្មៅគូកញ្ញាយ៉ាងនេះចិត្តឡើង07បងប្អូនទាំងអស់គ្នាណាបាទគឺក្លុកកលៀនធ្នំបាទខ្ចៅខ្ចងមិនគឺអត់មានប៉ះសមមកគ្រាន់តែបងប្អូនទាំងគ្នាណាបាទវ៉ាវញ៉ាំសាច់តែបងចំណងបងប្អូនទាំងអស់គ្នាបាទមួយគ្រឿងនេះគឺស្អាតលំដាប់មេឡានតែម្ដងបងប្អូនទាំងអស់គ្នាបាទចង់បានរយន្តស្អាតស្អាតមានគុណភាពខ្ពស់មានសេវាកម្មល្អបាទ complete តទៅមកឃ្លាំងរយន្តសាយចន្ទធីរុងធីអូតូទាំងអស់គ្នាបាទខ្ញុំបាទ admin សូមអរគុណសូមជម្រាបលាបាទជួបខ្ញុំនៅវីដេអូក្រោយទៀតបាទបាយបាយ